មានសុខសុភាធ្វើតកាយខ្លួនឯងដូចជាមិនសូវជោគជ័យទេបាទចឹងឆ្នៃស្តេនអាប់របស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះយើងឃើញថាមានសុខសុភាបានដើរចេញពីផលិតកម្មថោនអរិយាពេលជាង3ខែមកហើយដោយនាងមិនទាន់រកបានត្រដុំថ្មីនៅឡើយទេហើយយើងក៏ឃើញថាមានសុខសុភាទៅច្រៀងផលិតកម្មផ្ទាល់ខ្លួន Camtrack ដែលគ្រប់គ្រងដោយស្វាមីរបស់នាងផ្ទាល់តែម្ដងគឺលោកឥតតារានិងបងប្រុសរបស់នាងលោកមាសសុខរតនៈហើយសុភាមានបទចម្រៀងចេញផ្ទាល់ខ្លួនជាបន្តបន្តផងដែរនៅលើបណ្ដាញសង្គម YouTube និង Facebook ទោះជាយ៉ាងណាគេសង្កេតឃើញថាការធ្វើជាតកែខ្លួនឯងច្រៀងនៅផលិតកម្មផ្ទាល់ខ្លួនឯងនេះសុភាដូចជាមិនសូវលេចធ្លោខ្លាំងដូចច្រៀងនៅក្នុងផលិតកម្មផ្សេងដែលប្រជុំទៅដោយតារាប្រុសស្រីចម្រុះគ្នានោះទេបើទោះបីជាកន្លងមកនាងធ្លាប់ល្បីល្បាញបាត់ម្នាក់ឯងមិនស្លាប់ទេនៅក្នុងផលិតកម្មរបស់នាងក្ដីក៏ប៉ុន្តែពេលនេះបទចម្រៀងខ្លះសរសេរប្រូលមិនសូវស័ក្តិសមជាមួយនឹងសមត្ថភាពរបស់នាងបើទោះជាសុភាត្រូវបានគេចាត់ទុកថាជាតារាស្រីម្នាក់ដែលនៅចំណុចខ្ពស់ជាងគេក្ដីតែកន្លងមកនាងធ្លាប់ទទួលស្គាល់ថាបើធ្វើបទចម្រៀងមិនត្រូវច្រៀងទៅក៏មិនល្បីដែរបាទជាការពិតនេះគឺជាការពិតបាទអ្នកជំនាញសិល្បៈបានប្រមានមាសសុខសុភាថានាងមិនអាចច្រៀងនៅផលិតកម្មផ្ទាល់ខ្លួនបានរហូតនោះទេគឺត្រូវតែទៅឈរជើងនៅផលិតកម្មណាមួយដើម្បីប្រជែងទីផ្សារចម្រៀងសាជាថ្មីព្រោះបើនាងពន្យាពេលចូលផលិតកម្មថ្មីទៀតនោះនឹងធ្វើឲ្យនាងប្រឈមមុខនឹងការធ្លាក់កោតជាក់ជាមិនខានឡើយបុរសដែលធ្វើបទចម្រៀងរាប់រយបទនៅហងមាសតែស្នើមិនបញ្ចេញឈ្មោះនោះទេរហូតមកដល់ពេលនេះមិនទាន់មានតារាចម្រៀងស្រីណាខ្លាំងជាងមាសសុខសុភាទេតែលោកយល់ថាសុភាមិនអាចច្រៀងនៅផលិតកម្មខ្លួនឯងរហូតបានឡើយព្រោះបើធ្វើអញ្ចឹងបានមែនម្លេះលោកព្រឹទ្ធសវ័តដែលជាតារាចម្រៀងមានទ្រព្យធនម្នាក់មិនចាំបាច់ទៅច្រៀងនៅក្នុងផលិតកម្មគេអ្វីនោះទេគឺលោកបើកផលិតកម្មផ្ទាល់ខ្លួនទៅបាត់ហើយលោកក៏បានបន្តទៀតថាការច្រៀងនៅផលិតកម្មធំណាមួយដែលអាចប្រជែងទីផ្សារចម្រៀងបាននឹងធ្វើឲ្យសុភាកាន់តែមានភាពល្បីល្បាញបន្ថែមទៀតព្រោះផលិតកម្មគេមានអ្នកដឹកនាំនិពន្ធនិងធ្វើបទភ្លេងទៅតាមសមត្ថភាពរបស់អ្នកចម្រៀងផងដែរយ៉ាងណាមិញសុភាក៏យល់ថាសម័យនេះហើយទោះជាមិនចូលផលិតកម្មណាក៏អ្នកចម្រៀងអាចធ្វើបទដោយខ្លួនឯងល្បីបានដែរប៉ុន្តែថ្មីៗនេះសុភាបានប្រាប់អ្នកសារព័ត៌មានយើងថានឹងទៅចូលច្រៀងនៅក្នុងផលិតកម្មមួយនាពេលឆាប់ៗខាងមុខនេះហើយយ៉ាងយូរ2ខែទៀតនឹងដឹងថានាងច្រៀងនៅក្នុងផលិតកម្មណាហើយប៉ុន្តែពេលនេះនាងមិនទាន់អាចប្រាប់ជាមុនបានទេព្រោះចង់ឲ្យអ្នកគ្រប់គ្រងរបស់នាងមានភាពសប្បាយបាទខ្ញុំទាយឥតខុសទេបាទប្រហែលជាអាចចូលកឡាស៊ីនៅវត្តត្រាបាទថ្មីត្បិតតែសុភាមិនប្រាប់ថាត្រនំថ្មីរបស់នាងជាផលិតកម្មអ្វីក៏ដោយក៏ប៉ុន្តែគេអាចសន្និដ្ឋានបានថាគឺមានតែផលិតកម្ម2តែប៉ុណ្ណោះដែលនាងនឹងជ្រើសរើសនោះគឺផលិតកម្មរស្មីហងមាសនិងកឡាក់ស៊ីនវត្រាយ៉ាងណាមិញតាក់ទងទៅនឹងរឿងស្នេហាវិញមានសុខសុភាដែលភ្ជាប់ស្នេហ៍ជាមួយនឹងអនិកជនខ្មែរមកពីកាណាដាលោកឥតតារារយៈពេល13ឆ្នាំទៅហើយនោះនៅតែគ្មានដំណឹងរៀបការជាក់លាក់នោះទេទើបធ្វើឲ្យគេម៉ៃថាសុភាមិនហ៊ានរៀបការដោយសារតែខ្លាចប្រឈមមុខការធ្លាក់កូនប៉ុន្តែសុភាថាមិនមែននាងខ្លាចរៀបការទៅលែងល្បីនោះទេព្រោះរាល់ថ្ងៃអ្នកណាអ្នកណាក៏ដឹងថានាងកំពុងតែរស់នៅជាមួយនឹងអ្នកណាដែរហើយក៏មិនចង់និយាយរឿងរៀបការទុកជាមុនទេគឺចាំដល់ថ្ងៃអ្នកគ្រប់គ្រងរបស់នាងនឹងមានការភ្ញាក់ផ្អើលតែម្ដងបាទនេះគឺជាការលើកឡើងរបស់សុភាបាទខ្ញុំគិតថាមួយរយៈពេលដែលសុភាគាត់ចេញពីផលិតកម្មផ្សេងហើយគាត់បើកផលិតកម្មខ្លួនឯងគាត់ចង់សាកល្បងខ្លួនឯងថាតើគាត់អាចធ្វើរឿងនឹងបានអត់បាទយើងឃើញថាមួយរយៈពេលនេះតាមពិតបទចម្រៀងរបស់គាត់ការច្រៀងរបស់គាត់គឺល្បីដែរប៉ុន្តែការនិពន្ធទំនុកច្រៀងការបទភ្លេងហ្នឹងគឺនៅស្ទើរដែលធ្វើឲ្យសុភាគាត់អត់ឡើងណាបាទតាមពិតបើសិនជាបទដែលនិពន្ធមកល្អត្រូវចំចំណងចំណោចិត្តរបស់សុភាឬក៏ចំចំណុចដែលសុភាត្រូវច្រៀងបានខ្ញុំគិតថាអាចល្បីក៏ប៉ុន្តែមួយរយៈពេលនេះគឺសុភាគាត់ស្ទង់ណាគាត់ស្ទង់ថាមិនអាចទៅកើតទេអញ្ចឹងគាត់នឹងសម្រេចចិត្តចូលទៅផលិតកម្មមួយនៅក្នុងចំណោមផលិតកម្ម2គឺហងមាសនិងក្លាក់ស៊ីណវត្រាប៉ុន្តែបើខ្ញុំគិតទៅភាគរយច្រើនគឺទៅក្លាក់ស៊ីណវត្រាហើយបាទទៅក្លាក់ស៊ីណវត្រាហើយពីព្រោះថានៅនោះគឺមានតារាប្រុសម្នាក់ដែលល្បីគឺលោកព្រឹទ្ធសវ័តអញ្ចឹងបើសិនជាលោកព្រឹទ្ធសវ័តជាមួយនឹងមានសុខសុភាបានជុំគ្នាទៀតបាទកំពូលអ្នកចម្រៀងស្រីជាមួយនឹងកំពូលអ្នកចម្រៀងប្រុស
นื้อขนมตรนมกะละซีขยมกระทะปดจีทั่วเอากะละซีประตูคลังแต่มาดองบ่าอาจมีนเปรียบคลังเชียงผลิตกรรมห้องเมียบันจังยืนจำอดต้องออกคะแนนเต๋ออย่าไปปีใครเทียบไปเชียร์ยึดดังหลักตะพอไล่ท้าเมียสกสเพียก้อนสำหรับจัดเต๋อผลิตกรรมมวยแน่บ่าบันจังขยมกระสอบเป็นจอมในโปรเมียนนี้ดับใบบันต่อบานในโปรเมียนบันต่อติดส้มจุยจดไลค์จดเสียงจด subscribe หรือช่องสแตนอัพระบายยืนขยมพองได้บาทสมกุลส้มจิมเรียบเรียง